ព័ត៌មានដែលមានការលើកឡើងថាលោកថាក់ស៊ីនត្រូវបានតុលាការធ្វើការចោទប្រកាន់នៅក្នុងពេលកន្លងមកនេះគឺការពិតហើយថាមិនត្រឹមតែមានការចោទប្រកាន់ដាក់បន្ទុកទៅលើលោកថាក់ស៊ីនដែលជាអតីតនាយករដ្ឋមន្ត្រីរបស់ប្រទេសថៃដែលមានប្រជាប្រិយភាពនោះប៉ុណ្ណោះទេគឺថាឥឡូវនេះមានការចោទប្រកាន់ជាផ្លូវការពីបទប្រមាថព្រះមហាក្សត្រប៉ុន្តែពាក់ព័ន្ធនឹងបញ្ហានេះគឺត្រូវបានតុលាការឲ្យមានការតម្កល់ប្រាក់ដើម្បីធានាជៀសវាងលោកមានការកិច្ចខ្លួនផ្សេងៗតែនេះគឺជាបញ្ហាមួយដែលធ្វើឲ្យប្រទេសថៃមានការកត់សម្គាល់អំពីព្រឹត្តិការណ៍ដែលពាក់ព័ន្ធជាមួយនឹងរឿងសំណុំរឿងចាស់របស់លោកថាក់ស៊ីនមិនមែនជាអ្វីដែលជាសំណុំរឿងថ្មីដែលលោកអញ្ជើញមកប្រទេសថៃហើយមានការប្រមាថប្រជាស្ដារព្រះមហាក្សត្រនោះទេគឺថាដោយសារការលើកឡើងរបស់លោកនៅក្នុងបទសម្ភាសឲ្យសារព័ត៌មានតាំងពីយូរឆ្នាំហើយនៅពេលដែលលោកបាននិរទេសខ្លួនចេញទៅក្រៅប្រទេសប៉ុន្តែបញ្ជីនេះគឺត្រូវបានទូទាត់ជំរះឡើងវិញនៅក្រោយពេលដែលលោកបានវិលត្រឡប់ពីក្រៅប្រទេសដោយការនិរទេសនោះចូលមកមាតុភូមិរបស់ប្រទេសថៃហើយមានការចំណាត់ការនៅលើសំណុំរឿងផ្សេងៗហើយក៏មានការលើកលែងទោសអស់មួយចំនួនហើយប៉ុន្តែនៅសល់រឿងប្រមាថព្រះមហាក្សត្រពីបទចោទមួយនេះឡើងហើយក៏មានការចោទជាផ្លូវការហើយសំណុំរឿងនេះមិនដឹងថាគេចាត់ការយ៉ាងដូចម្ដេចនោះទេឥឡូវនេះយើងមកមើលការលើកឡើងរបស់សារព័ត៌មាន Reuters ដែលបានធ្វើការចេញផ្សាយនៅក្នុងពេលថ្មីៗនេះគឺអតីតនាយករដ្ឋមន្ត្រីថៃដ៏មានឥទ្ធិពលគឺលោកថាក់ស៊ីនស៊ីណាវត្រាដែលជាអ្នកនៅពីក្រោយរដ្ឋាភិបាលថៃបច្ចុប្បន្ននេះគឺត្រូវបានតុលាការអនុញ្ញាតឲ្យតម្កល់ប្រាក់សុំនៅក្រៅឃុំដើម្បីជៀសវាងជាប់ឃុំឃាំងមុនការបើកសវនាការជំនុំជម្រះដែលពាក់ព័ន្ធទៅនឹងសំណុំរឿងប្រមាថព្រះមហាក្សត្រនេះបើតាមការលើកឡើងរបស់សារព័ត៌មាន Reuters ដែលបានចេញផ្សាយកាលពីម្សិលមិញនេះគឺនៅថ្ងៃទី18ខែមិថុនាឆ្នាំ2024ហើយលោកថាក់ស៊ីនក៏បានស្វែងរកនៅការអនុញ្ញាតឲ្យតម្កល់ប្រាក់សុំនៅក្រៅឃុំភ្លាមៗពីសំណាក់តុលាការព្រំទានថៃបន្ទាប់ពីអគ្គពរិយអាជ្ញាថៃបានចោទប្រកាន់ជាផ្លូវការលើរូបលោកក្រោមច្បាប់ប្រឆាំងនៃការប្រមាថព្រះមហាក្សត្រដែលពាក់ព័ន្ធទៅនឹងសម្ដីរបស់លោកនៅក្នុងបទសម្ភាសជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងត្បូងកាលពីឆ្នាំ2015កន្លងទៅនេះហើយនៅក្នុងប្រទេសថៃនេះដែរអ្នកដែលត្រូវបានរកឃើញថាមានពិរុទ្ធទៅលើបទចោទប្រមាថព្រះមហាក្សត្រអាចត្រូវប្រឈមទៅនឹងទោសជាប់ពន្ធនាគារអតិបរមា15ឆ្នាំនៅក្នុងមួយបទល្មើសនៅតុលាការព្រហ្មទណ្ឌថៃក៏បានចេញនៅសេចក្តីថ្លែងការណ៍មួយថាតុលាការនេះគឺបានសម្រេចអនុញ្ញាតឲ្យលោកថាក់ស៊ីនអាចនៅក្រៅឃុំតាមរយៈការដាក់ប្រាក់តម្កល់ចំនួនប្រមាណជា50ម៉ឺនបាតដែលស្មើនឹងទឹកប្រាក់ 13,600 ដុល្លារសហរដ្ឋអាមេរិកក្រោមលក្ខខណ្ឌថារូបលោកត្រូវហាមឃាត់មិនឲ្យចាក់ចេញពីប្រទេសថៃឡើយលុះត្រាតែទទួលបាននៅការអនុញ្ញាតឲ្យធ្វើយ៉ាងដូច្នេះសូមរំលឹកផងដែរថានៅក្នុងថ្ងៃអង្គារកន្លងទៅថ្មីៗក្នុងសប្តាហ៍នេះគឺតុលាការធម្មនុញ្ញថៃក៏នឹងបើកសវនាការមួយផងដែរសម្រាប់សំណុំរឿងផ្ដើមឡើងទៅដោយសមាជិកពិតសភាថៃមួយក្រុមដែលអាចនឹងមើលឃើញថានាយករដ្ឋមន្ត្រីថៃលោកស៊ីថាថាវិសិន
ត្រូវបានដកហូតតំណែងដោយសារតែបំពានច្បាប់តាមរយៈការតែងតាំងជាមេធាវីម្នាក់ដែលមានប្រវត្តិធ្លាប់ជាប់ពន្ធនាគារឲ្យកាន់តួនាទីនៅក្នុងគណៈរដ្ឋមន្ត្រីរបស់លោកហើយជាមួយគ្នានោះដែរតុលាការដដែលនេះនឹងបើកសវនាការមួយទៀតសម្រាប់សំណុំរឿងដែលមានគោលដៅរំលាយគណៈបកប្រឆាំងដ៏មានប្រជាប្រិយភាពគឺ Move Forward ជំវិញគោលនយោបាយធ្វើវិសោធនកម្មច្បាប់ប្រឆាំងនឹងការប្រមាថព្រះមហាក្សត្រក្រោយមានការដាក់ពាក្យបណ្ដឹងដោយគណៈកម្មការបោះឆ្នោតថៃតុលាការត្រូវគេរំពឹងថានឹងប្រកាសអំពីការបរិឆេទសវនាការបន្ទាប់ឬក៏ការបរិឆេទប្រកាសសាលក្រមឬសម្រាប់សំណុំរឿងពាក់ព័ន្ធទៅនឹងលោកសេដ្ឋានិងប៉ាមូហ្វវើតនៅថ្ងៃអង្គារមិនតែប៉ុណ្ណោះតុលាការធម្មនុញ្ញថៃនៅក្នុងថ្ងៃដដែលនោះក៏នឹងចេញសេចក្តីសម្រេចផងដែរថាតើនីតិវិធីជ្រើសរើសបច្ចុប្បន្នសម្រាប់សមាជិកភាពសមាជិកពិតសភាអាណត្តិថ្មីដែលបានចាប់ផ្ដើមនៅពេលកន្លងទៅនេះក្នុងខែមិថុនានេះហើយនឹងបញ្ចប់ទៅវិញនៅដើមខែកក្កដាគឺមានភាពស្របច្បាប់ត្រឹមត្រូវដែរឬក៏យ៉ាងណាបាទនេះគឺជាព្រឹត្តិការណ៍សំខាន់ចំនួន3នៅក្នុងប្រទេសថៃដែលគ្រប់គ្នាបានដឹងហើយថាវាស្ទើរតែពាក់ព័ន្ធជាមួយនឹងបញ្ហានយោបាយផងបញ្ហាច្បាប់ផងហើយសុទ្ធតែពាក់ព័ន្ធទៅនឹងរឿងធំធំដែលនៅក្នុងនោះគឺមានលោកថាស៊ីនស៊ីណវត្រាដែលត្រូវបានតុលាការចោទប្រកាន់ឬក៏ដាក់បន្ទុកលោកថាលោកពិតជាមានសំណុំរឿងនេះអាចជាប់ទៅក្នុងបទចោទពីការប្រមាថព្រះមហាក្សត្រពិតមែននៅក្នុងបទសម្ភាសន៍មួយកាលពីឆ្នាំ2015ហើយនៅក្នុងនោះក៏គេឲ្យមានការតម្កល់ប្រាក់ $13,600 ដុល្លារសហរដ្ឋអាមេរិកដើម្បីធានាខ្លួនដែលលោកត្រូវនៅក្រៅឃុំសិនដើម្បីធ្វើការស្រាវជ្រាវសំណុំឯកសារដើម្បីធ្វើការជំរះក្តីលោកករណីមួយទៀតនេះគេមិនដឹងថាក្រោយពេលដែលមានការស្រាវជ្រាវសំណុំរឿងបន្ថែមទៀតនេះតុលាការនឹងធ្វើការសម្រេចទោសរបស់លោកថាស៊ីនយ៉ាងណាទេពីព្រោះថារាល់ការដែលពាក់ព័ន្ធជាមួយនឹងការប្រមាថព្រះមហាក្សត្រនេះទោសយ៉ាងហោចណាស់ក៏15ឆ្នាំដែរប៉ុន្តែបើសិនជាមានការសម្របសម្រួលទៅលើផ្នែកនយោបាយឬក៏ផ្នែកគុណសម្បត្តិរបស់លោកថាក់ស៊ីនដែលធ្លាប់ជួយប្រទេសជាតិក្នុងកម្រិតណានោះមិនដឹងថាតើតឡាការដល់បើសិនជារកឃើញមានការជំរះនៅក្នុងកម្រិតណានោះវាគឺជារឿងមួយផ្សេងទៀតមិនដឹងថាតើអាចមានការបន្ធូរបន្ថយឬក៏មានការលើកលែងទោសចំពោះលោកថាក់ស៊ីនជាថ្មីទៀតដែរឬក៏យ៉ាងណានោះទេដែលឡែកពាក់ព័ន្ធជាមួយនឹងបញ្ហានៃការចោតប្រកាន់របស់គណៈបកម៉ូហ្វូវើតដែលគេគ្រោងនឹងធ្វើការរំលាយចោលនោះគឺជាបញ្ហាមួយដែលធ្វើឲ្យមានភាពចម្រូងចម្រាសផងដែរដែលនៅក្នុងនោះគឺខាងគណៈបកម៉ូហ្វូវើតនេះក៏ទទួលនៅចំណុចមួយដែលមើលទៅឃើញថាខ្លួននឹងប្រហែលជាមិនថេរទេគឺគណៈបកមួយនេះនឹងអាចត្រូវគេរំលាយហើយម្យ៉ាងទៀតក្រុមមេដឹកនាំគណៈបកនេះគឺបានត្រៀមនៅគណៈបកមួយចំនួនរួចទៅហើយដើម្បីចាំត្រងសមាជិកសភារបស់ខ្លួនបើសិនជាគណៈបកមូហ្វវើនេះត្រូវបានគេរំលាយច្បាស់ណាស់ថាសមាជិកខ្លួននឹងត្រូវបានគេអូសបញ្ចូលទៅបកផ្សេងៗប៉ុន្តែបើសិនជា
មក forward នេះគឺហៅថាយកសម្បានបដូរជាមួយនឹងសំពៅគឺអាចបង្កើតនៅបៈមួយថ្មីហើយក៏ត្រង់យកនៅសមាជិកសភារបស់ខ្លួនចូលទៅក្នុងបៈថ្មីនេះគឺវាជារឿងមួយដែលអាចទៅរួចហើយម្យ៉ាងទៀតក៏វាមិនអាចបាត់បង់សមាជិកសភាដែលមានចំនួនច្រើនណាស់គឺជាង150នាក់ដោយឡែកពាក់ព័ន្ធជាមួយនឹងលោកសិដ្ឋាថាវិសិនវិញដែលជានាយករដ្ឋមន្ត្រីហើយក៏ត្រូវបានមានការចោទប្រកាន់ពីការដកហូតតំណែងលោកបើសិនជាមានការរកឃើញថាលោកត្រូវបានតែងតាំងពីរដ្ឋជនដែលធ្លាប់មានទោសហើយយកទៅធ្វើជាគណៈរដ្ឋមន្ត្រីរបស់លោកនោះគឺច្បាស់ណាស់ថាលោកវិសិននឹងត្រូវបានដកតំណែងហើយហើយការពិតទៅមិនអាចជៀសផុតទេពីព្រោះថាលោកវិចិត្រនេះគឺគាត់ពិតជាមានជាប់ពីរដ្ឋមែនគឺជាប់ពីរដ្ឋធ្លាប់ជាប់ពីរដ្ឋមែនដែលផ្សារតែមានអំពើសោកប៉ាន់នៅក្នុងពេលដែលលោកធ្វើជាមេធាវីឲ្យលោកថាក់ស៊ីនហើយនេះក៏ជាបញ្ហាមួយដែលត្រូវបានប្រទេសថៃឬក៏ខាងសភានិងតុលាការធម្មនុញ្ញប្រទេសថៃហ្នឹងកំពុងតែធ្វើការសម្អាតផ្ទះរបស់ប្រទេសថៃដើម្បីឲ្យរឿងរ៉ាវទាំងអស់នេះគឺគោរពច្បាប់ទាំងអស់គ្នាកុំឲ្យយកបញ្ហាអត្តពលបញ្ហានយោបាយពីខ្លះយកទៅធ្វើទៅវាអាចប៉ះទៅនឹងលើផ្លូវច្បាប់ដូច្នេះគេយកច្បាប់មកតម្រឹមច្បាប់មកតម្រឹមថាធ្វើនយោបាយឬក៏ធ្វើអ្វីកុំឲ្យវារំលោភទៅលើច្បាប់អញ្ចឹងហើយគឺជាការមួយដែលលំបាកដែលធ្វើឲ្យក្រុមអ្នកនយោបាយហ្នឹងពិបាកនៅក្នុងការតតាំងទៅលើផ្នែកច្បាប់ការធ្វើពីខ្លះក៏អាចបំពុលនយោបាយធ្វើឲ្យជន់បំពានទៅលើផ្លូវច្បាប់ដូច្នេះហើយនៅក្នុងប្រទេសថៃគេមានតុលាការធម្មនុញ្ញមួយដើម្បីកំណត់ទៅលើកិច្ចការធំៗដែលពាក់ព័ន្ធទៅនឹងនយោបាយហើយវាអាចជាការសម្អាតកុំឲ្យអ្នកនយោបាយចេះតែយកទៅមកឈ្នះដៃហើយការកាត់ជំរះក្តីនេះគឺត្រូវយោងទៅលើច្បាប់មួយដែលបានចែងច្បាស់ទាំងអស់គ្នាដាក់នៅលើតុហើយក៏មើលឃើញទាំងអស់គ្នាមិនមែនជាការកាត់អ្នកលៀមនៅក្នុងនយោបាយដែលគ្មានផុសតាងជាក់ស្ដែងនោះទេអញ្ចឹងបើសិនជាយើងពិនិត្យមើលទៅលើលោកថាក់ស៊ីនវិញគឺលោកពិតជាមានបទសម្ភាសមួយដែលត្រូវបានតឡាការគេអាចប្រមូលទិន្នន័យនេះបានហើយច្បាស់លាស់ហើយកំណត់ថាអ្វីជាពាក្យជេរប្រមាថអ្វីដែលមិនមែនជាពាក្យជេរប្រមាថហើយក៏ធ្វើឲ្យមានការអស់ចិត្តអស់ចង់នៅក្នុងការជំរះក្តីនេះចំពោះលោកថាក់ស៊ីនក៏ដូចជាចំពោះប្រជាជនថៃដែរហើយដោយឡែកពាក់ព័ន្ធជាមួយនឹងរឿងការរំលាយគណៈបកនេះក៏គេមានផុសតាងជាក់ស្ដែងដែរថាគោលនយោបាយរបស់គណៈបក Move Forward នេះគឺបានបញ្ជាក់ច្បាស់ហើយថានឹងធ្វើការកែប្រែកែទម្រង់ទៅលើមាត្រាទី112ដែលគណៈបកនេះយល់ថាជារបៀបផ្ដាច់ការមួយដែលធ្វើឲ្យប្រឆាំងប្រទឿងប្រទះគ្នាជាមួយនយោបាយរបស់គណៈបកដែលប្រកាន់យកលទ្ធិប្រជាធិបតេយ្យហើយវាគឺជារឿងមួយដែលទោះបីជាគោលនយោបាយយ៉ាងណាក៏ដោយក៏នៅក្នុងច្បាប់ប្រទេសថៃមានការគ្រប់គ្រងចំពោះព្រះមហាក្សត្រដែលមិនអាចអ្នកណាប៉ះពាល់បានអញ្ចឹងវាអាចប្រទឿងប្រទះគ្នាមែនប៉ុន្តែទៅលើរដ្ឋធម្មនុញ្ញគឺបានចែងរួចទៅហើយមិនអាចយកគោលនយោបាយមកគ្របដណ្ដប់ទៅលើផ្លូវច្បាប់នោះទេលើកលែងតែមានការកែប្រែឬក៏ធ្វើវិសោធនកម្មនៅក្នុងអ្វីដែលសភាមានស្រាប់ដូច្នេះបើសិនជាសភាមិនមានការអនុម័ត
ធ្វើវិសោធនកម្មទេគឺថាគោលនយោបាយណាក៏ដោយដែលយកមកដាក់រំលោភទៅលើច្បាប់គឺมันអាចមានប្រសិទ្ធភាពហើយថែមទាំងមានទោសទៅទៀត